បាទជំរាបសួរថ្ងៃនេះមកលេងចំការទៀតហើយមកមើលដូងបាទផ្លែកាប់លក់រហូតដែរនេះមកដើមវាផាយជា3ធ្លាធំបាទអានេះដើមធម្មតាទេហើយបងប្អូនមើលជុំវិញនឹងដើមទៀតបាទនេះខាងក្នុងចំការបាទមានដើមច្រើនផ្លែអានេះក៏ផ្លែដែរបាទនេះបងប្អូនវាឥឡូវវាចិត្តអស់ហើយទិដ្ឋភាពក្នុងចំការបាទមានផ្លែច្រើនគ្រប់ដើមនេះមើលនេះសំណចំនួនណានេះផ្លែមកគ្រឿងទៅឡើងដាំងល្អមើលណាអានេះអត់កាន់នេះកាន់មួយផ្លែអានេះក៏ផ្លែច្រើនដែរបាទផ្លែច្រើនដែរមូលហេតុដែលវាអត់កាន់ទី1អាចខ្វះជីជាតិទី2អាចបរិមាណទឹកច្រើនពេកបាទខ្វះជីជាតិហើយនេះមិនស្អុយនេះកាលពីវស្សាវាទឹកឡើងលិចអញ្ចឹងវាអាចបង្កលក្ខណៈជំងឺហើយនឹងការបាត់បង់ជីជាតិហូរច្រោះដីអស់ឥឡូវយើងចាប់ដើមដាក់ជីគល់វាវិញទៀតហើយវាមិនផ្លែច្រើនអីណាស់ណាទេហើយក៏វាមិនអត់មានផ្លែដែរវាមកល្មមដែលយើងអាចកាប់លក់បានជាប្រចាំថ្ងៃបាទនេះបងប្អូនសើផ្លែច្រើនវាផ្ទៃដីអាចចូលជាងមហាត់ហើយដើមហ្នឹងចូល700ដើមទាំងអស់អញ្ចឹងការគ្រប់គ្រងការថែទាំវាមានចន្លោះខ្វះខាតកន្លែងខ្លះដាក់ជីដិតដល់ទៅវាផ្លែកន្លែងខ្លះដីនឹងមានជីជាតិស្រាប់ទៅក៏វាផ្លែប៉ុន្តែបើកន្លែងខ្លះទៀតស្ទើរជីជាតិហើយយើងអត់បានមើលថែទាំវាដិតដល់ទៀតវាអាចធ្វើឲ្យទិន្នផលវាហ្នឹងថយចុះឬក៏ការកាន់ការក្តាប់របស់វាហ្នឹងវាទៀបអញ្ចឹងប្រភេទដូងនេះវាទាមទារឲ្យមើលថែពីគល់រហូតដល់ចុងតាំងពីតូចរហូតដល់ធំទាមទារការពារវាមាំណាស់កុំឲ្យបានផ្លែអញ្ចឹងបងប្អូនបើសិនជាមានចង់ដាំដូងទេដាំដូងសាក់លបងនៅផ្ទះសិនទៅមួយដើមពីរដើមអីទៅតើវាបង្កលក្ខណៈយ៉ាងម៉េចហើយចាំយកអនុវត្តទៅថ្ងៃក្រោយចង់ធ្វើជាលក្ខណៈជាចំការបាទបើសិនបើអត់ទាន់មានបទពិសោធន៍ទេអាចយកបទពិសោធន៍សិនហើយចាំអនុវត្តផែនការធំបាទនេះសផ្លែអានេះផ្លែល្អណាមូលទឹកច្រើនណាមូលវាផ្លែចន្លោះអានេះវិញក៏ចឹងដែរបាទនៅផ្លែនៅនេះវាមានដូងធំដូងទូចប៉ុន្តែវាអត់ក្អូបទេអត់ទូច
มันไอ้mà màu không chùm ca nhom níประหารชีประเภทใดชราญเฉียงแต่เวียบ่งกอแหละกันนะเอาโดงเป็นไอ้มะโดงตักไอ้จังอาเมาปีประเภทใดชราญเฉียงจิตูเต้าเวียไอ้ซึ่งแต่กรุบดามตักเวียไอ้ซึ่งกรุบดามเนี่ยบองโปนเหมือนเนี่ยมาดามเนี่ยสนอมอ่ะสนอมลายมาทะเลอันนี้โจเชียงดอกพลายโจดอกปรามพลายให้มาทะเลเบี้ยจังดอกปรามพลายให้มาดาวไม่ใบทะเลเบี้ยโจจัดสายสับเชียงพลายให้บ้านจานอันนี้มวยติดอันนี้กำจะได้ยังสมัยเบะโดงพวกปูหลายเบะmà anh ấy phô anh ấy dương đam môn kế dương đam về môn kế chẳng việc phô chừng kê phi tràn về đông tập em màu chả cả nhóm em phi tràn mà dương ở toàn pa đam na để vì miền tật chu hai sạp thế cứ việc em tăngบองปอนมีนจับอารมณ์แต่เลยประเภทโดงมาประเภทเลยนี่โดงประเภทนี่เวเรียงกับหอมเวียงมันกับหอมเพื่อให้มันคิวเพื่ออย่างปัวจอมอ่ะแบบไอ้พลายไปอัดทอมเอ๋บองปอนพลายไปอัดทอมเอ๋พลายไปตุ้ยพลายปันทอมเชียงบาจุกงติ๊กจ้ะบนใต้ประเภทพลายเว้นนั่งเหม็นพลายเตะเจพลายจนมักดินมองจราอนพลายเป็นดังจังมองอันนั้นประเภทโดงตุยจังให้อัดนี้อัดก็โอเป้เป็นพลายมาบองโปนบานให้เหม็นมีนตามัดดามนั่งเต้มีนจราอนต่อติดเมียทมเมียตุยยังติงปูมาตามมากระไรchứเป็นตายดับเปวิม้าวมีนทมมีนตุ้ยนี่บองโบนี่อันนี้ทมอันนี้ก็โดงกับปลาตีลกูดวิตีลทมมูลบาดกรุบสมออกุนกรุบจุ่มเรียบลีบาด